ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងនិទានរឿងឲ្យបងប្អូនស្ដាប់ក្រុមចំណងជើងថារឿងក្មេងប្រុសនិងក្រពចន្ទទីមានក្មេងប្រុសម្នាក់បានលោកដើរចូលក្នុងក្រឡក្រពចន្ទទីតាមបីក្ដាប់យកក្រពចន្ទទីមួយក្ដាប់ប៉ុន្តែពេលដកដៃចេញដកមួយរួចសោះព្រោះក្រពចន្ទទីក្នុងដៃច្រើនពេកមួយសន្ទុះធំក្មេងប្រុសនោះនៅតែមិនអាចដកដៃចេញរួចទៀតដោយភ័យពេកវាក៏ស្រែកយំពេលនោះមានបុរសវ័យកណ្ដាលម្នាក់នៅក្បែរនោះឃើញក្មេងប្រុសយំដូច្នេះគាត់ក៏ប្រាប់វិធីមួយដល់គេក្មេងប្រុសក្មួយយកក្រពចន្ទទីទាំងនោះត្រឹមតែបែកកណ្ដាលសិនរួចសុំលោកដៃយកបែកកណ្ដាលទៀតមួយមួយក៏មកខំធ្វើដូច្នេះក្មួយប្រកបជាអាចដកដៃចេញមកវិញបាត់យ៉ាងងាយមកខាងឡើយនិយាយរួចហើយក្មេងប្រុសនោះក៏ធ្វើតាមអ្វីដែលបុរសនោះបានប្រាប់ហើយក៏យកដៃចេញតាមអ្វីដែលបុរសនោះបានប្រាប់មែនតើរឿងទីនេះគឺចង់ទូមានពីអ្វីដល់បងប្អូនមួយកុំស៊ីតាមឃ្លានកុំមានតាមចង់ពីរមុខនោះលុបលន់មិនមែនមានលទ្ធផលអស់ឡើយសូមអរគុណបងប្អូនបងប្អូនជួយចិត្តរៀនទីខ្ញុំសូមបងប្អូនជួយ Subscribe ម្នាក់មួយផងបាយបាយ